លោកស្រីអ្នកនាងកញ្ញាទស្សនាវីដេអូកំប្លែងជាមួយនាងខ្ញុំតែម្ដងវីដេអូនេះគឺវីដេអូកំប្លែងស្ងួតតែម្ដងបងប្អូនចា៎បុរសគាត់តែងខ្លួនធ្វើជានារីដ៏ស្រស់ស្អាតតែម្ដងចា៎ព្រោះមកដល់មាត់សមុទ្រទៅហើយអារម្មណ៍ពួកយើងម្នាក់ៗគឺស្រស់ស្រាយគឺមើលតែមាត់សមុទ្រតែប៉ុណ្ណោះមិនដឹងថាបុរសស្អាតគឺនារីស្អាតអីមកអោបដៃនោះទេ ពេលនេះហើយគឺអោបសិនហើយបងប្អូនគឺថាមិនខ្វល់ទេព្រោះអារម្មណ៍ពេលនេះគឺថាពលពលតែម្ដងព្រោះឃើញសម្រស់ដ៏ស្រស់ស្អាតតែម្ដងចាហើយទឹកដីនេះដែរគឺនៅតែទឹកពុះតែម្ដងចាគឺទេសភាពក៏ស្រស់ស្អាតដែរចាកន្លែងនេះគឺជាកន្លែងស័ក្តិសិទ្ធិណាស់ប្រាថ្នាអ្វីបានសម្រេចដូចបំណងហើយបើសិនជាបងប្អូនឈើមកងូតទឹកមកអីចឹងក៏ជាសះស្បើយដូចបំណងដែរចា។